តើការពិតគឺជាអ្វីចំណោយនោះគឺការពិតគឺជាការជាក់ស្ដែងមិនអាចផ្លាស់ប្ដូរជារៀងរហូតឧទាហរណ៍មនុស្សកើតមកត្រូវតែស្លាប់វាជាការពិតដែលមិនអាចប្រកែកបានអញ្ចឹងបើដូច្នេះតើធ្វើម្ដេចទើបដឹងការពិតគឺយើងអាចដឹងការពិតបានតាមរយៈ2ចំណុចចំណុចទី1ការពិសោធន៍តាមរយៈវិញ្ញាណទាំង5ចំណុចទី2បញ្ញាថ្នាក់លោកីយ៍និងលោកុត្តរៈឧទាហរណ៍ទី1មនុស្សខ្វាក់ពីកំណើតមិនអាចស្គាល់សត្វដំរីបានទេឧទាហរណ៍ទី2ទឹកពុះនៅសីតុណ្ហភាព100អង្សាសេតាមបញ្ញារបស់មនុស្សអញ្ចឹងបាទដូចនេះតាមមនុស្សសត្វអាចដឹងការពិតទាំងអស់ឬយ៉ាងណាចម្លើយគឺមាន2ទី1មនុស្សលោកអាចដឹងការពិតត្រឹមតែបញ្ញាថ្នាក់លោកីយ៍គឺបញ្ញាដែលកើតពីការសិក្សាការពិសោធន៍ការតស៊ូសោះស្វែងរករបស់មនុស្សពីមួយចំនួនទៅមួយចំនួនទៀតតែប៉ុណ្ណោះទី2ការពិតជាច្រើនទៀតដែលមនុស្សមិនអាចនឹងដឹងបានទេបើគេមិនទាន់ឈានដល់បញ្ញាថ្នាក់លោកុត្តរៈឧទាហរណ៍ជាតិមុនជាតិក្រោយមនុស្សមិនអាចដឹងបានទេការពិតហាក់បីដូចជាសាមញ្ញមួយក៏ប៉ុន្តែក្នុងភាពជាក់ស្ដែងក្នុងសង្គមមនុស្សការពិតពុំមែនជារឿងសាមញ្ញមួយនោះទេបញ្ហាមួយក្នុងរង្វង់ចំណោមបញ្ញាទស្សនវិជ្ជាដែលធំធេងបំផុតសម្រាប់មនុស្សគ្រប់ជំនាន់នោះគឺធ្វើយ៉ាងដូចម្ដេចទើបដឹងថាអ្វីទៅជាការពិតនេះឯងចុះបើតាមការគិតរបស់ពុកម៉ែបងប្អូនតើអ្វីទៅជាការពិត